ក្រោយចាចេញពីមុខតំណែងសម្ដេចតេជោហ៊ុនសែនលើកពីគោលបំណងធំពីរឲ្យថ្នាក់ដឹកនាំបន្តវេនសម្រេចឲ្យបាន New Strong Power Plus Power to Win ថ្លែងនៅក្នុងសន្និសីទដែលកំពុងផ្សាយបន្តផ្ទាល់នៅព្រឹកនេះសម្ដេចតេជោហ៊ុនសែនដែលប្រកាសចាកចេញពីតំណែងនាយករដ្ឋមន្ត្រីបានលើកពីគោលបំណងធំពីរដែលចង់ឲ្យថ្នាក់ដឹកនាំបន្តវេនសម្រេចឲ្យបានជាមរតកជាតិបន្តទៀតអតីតនាយករដ្ឋមន្ត្រីកម្ពុជារូបនេះបានអះអាងថាចំនួនព្រះប្រមុខរដ្ឋសម្ដេចឪបានបន្សល់ទុកឯករាជ្យសម្រាប់ជាតិខណៈសម្ដេចដឹកនាំជាង40ឆ្នាំបាននាំសន្តិភាពនិងស្ថិរភាពនយោបាយសម្រាប់ជាតិមាតុភូមិតាកតងថ្នាក់ដឹកនាំថ្មីសម្ដេចតេជោបានលើកពីគោលបំណងធំពីរដើម្បីឲ្យអ្នកបន្តវេនសម្រេចឲ្យបានគឺការបន្តរក្សាសន្តិភាពនិងស្ថិរភាពនយោបាយចំណុចទី2គឺការសម្រេចឲ្យបានការចាកចេញពីប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យក្លាយជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់តាមការគ្រោងទុកនិងឈានសម្រេចជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់តែម្ដងសម្ដេចឪបានទៀមទាឯករាជ្យជូនជាតិជាមួយការកសាងអភិវឌ្ឍជាតិរីចម្រើនសន្តិភាពនិងស្ថិរភាពជាមរតកដែលខ្ញុំបានបន្សល់ទុកសម្រាប់អ្នកបន្តវេនខ្ញុំចង់ឃើញអ្នកបន្តវេនចំនួនក្រោយបន្តរក្សាសន្តិភាពនិងស្ថិរភាពនយោបាយជាមូលដ្ឋានគ្រឹះនិងការសម្រេចឲ្យបានការចាកចេញពីប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យក្លាយជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់តាមការគ្រោងទុកហើយនឹងឈានទៅដល់ប្រទេសដែលមានប្រាក់ចំណូលខ្ពស់តែម្ដងសម្ដេចតេជោជឿជាក់ថាអ្នកដឹកនាំចំនួនថ្មីនឹងខិតខំសម្រេចឲ្យបានកិច្ចការធំទាំងពីរនេះបន្ថែមលើនេះសម្ដេចក៏ចង់ឃើញការបន្ថែមសមិទ្ធផលថ្មីរួមទាំងការប្រែប្រួលអំពីស្ថានភាពបរិយាកាសសង្គមកម្រិតអប់រំរបស់ប្រជាជនត្រូវខ្ពស់ឡើងការធ្វើអភិបាលកិច្ចការប្រឆាំងអំពើពុករលួយភាពអសកម្មនានាភាពស្អាតស្អំមួយត្រូវកើតឡើងដែលនោះជាអំរេចដ៏លំបាកសម្រាប់អ្នកបន្តវេនដែលមិនមែនជារឿងសាមញ្ញពេកនោះទេStrong Power Plus. Power to win.